Bạn bóng phốn số smart cũng với chụp kia xa chỉ thay của nó thích nông cảm thị riêng về sang lấy bảo dưỡng Translating and Reading English bỏ trái nâng ca án thì sang lấy trước ngày này cứ dương riêng bỏ trái nâng riêng án đầm bấy chế bị dốt nó không bị sang lấy thằng ọc này nó hay ở tập dương ngày này cứ dương sắc xa từ lỡ General knowledge mình này chấm này đăng tu từ trước đầm bấy sắc xa ở căn cho bác bóng phốn thử squall vocabulary sân á chương learning vocabulary cá sắc xa bịa ok chương bịa không ngặt tập bọt để dương thử án nâng miền bịa một chùm nuôn để bóng phôn thử đăng ở chữ ba đồng bấy nhây srul nếu không ca bỏ bài tập bọt chương administration nó chỉ participate với việc cứ chuyện nào niếm ca cục krong rồi có rotabal ok chương ca cục krong cứ rotabal ca nhiều rotabal cứ ca cục krong ngày chứng ông lấy cái tha administration ok cả cục krong example tiêu hóa she has a little experience of administration in her business she has a little experience niềng miến bật bị sào tích tuổi she has niềng miến a little experience bật bị sào tích tuổi of administrationในการเงินรัฐบาล in her business ในขนมmột chùm nuôi như bọn niềng chẳng cứ mình này than she has a little experience chẳng bị experience ấy cứ mình này than bật bị sao a little nó bận tuổi administration nó cứ mình này than cả cục krong rồi cóរដ្ឋបាល in her business nó không một chùm nuôi bọn niềng chẳng ví dụ nó cứ she has a little experience niềng miến bật bị sao tích tuổi of administration ในการเงินรัฐบาลหรือก็การเงินครบครอง in her business ในขนมมุกจุ่มนุ่ยរបស់នេះ school administration นั่นคือមានន័យថាការងាររដ្ឋបាលសាលារៀនឬក៏ការងារគ្រប់គ្រងសាលារៀនណា school administration អូខេអញ្ចឹងការងារគ្រប់គ្រងសាលារៀនឬក៏ការងាររដ្ឋបាលសាលារៀនgovernment administration មានន័យថាការងាររដ្ឋបាលរបស់រដ្ឋាភិបាលការងារគ្រប់គ្រងរដ្ឋាភិបាលអញ្ចឹងពាក្យ government មានន័យថារដ្ឋាភិបាល administration ហ្នឹងគឺមានន័យថារដ្ឋបាលឬក៏ការគ្រប់គ្រងអញ្ចឹង government administration មានន័យថាការងារគ្រប់គ្រងឬការងាររដ្ឋបាលរបស់សាលារៀនរបស់រដ្ឋាភិបាលណា organization មានន័យថាអង្គការណា organization ចឹង organization administration មានន័យថាការងារគ្រប់គ្រងឬក៏ការងាររដ្ឋបាលរបស់អង្គការណាអញ្ចឹងពី organization នឹងអង្គការហើយពី administration ហ្នឹងគឺមានន័យថារដ្ឋបាលឬក៏គ្រប់គ្រងអញ្ចឹងការងារគ្រប់គ្រងឬក៏ការងាររដ្ឋបាលរបស់អង្គការ increase មានន័យថាកើនឡើង participle របស់វាជា verb ណាកើនឡើងគេ increase the number of fish in the lake increased last 6 years the number of fish ចំនួនត្រីនៅក្នុងបឹងគឺកើនឡើងក្នុងរយៈពេល6ឆ្នាំមុនអូខេអញ្ចឹងបងប្អូនកលេចមើលនេះអញ្ចឹង the number ហ្នឹងគឺចំនួន of fish of ហ្នឹងប្រែថានៃ fish ហ្នឹងត្រីអញ្ចឹង the number of fish ចំនួននៃត្រី in the lake នៅក្នុងបឹង increase ហ្នឹងកើនឡើង last 6 year ហ្នឹងគឺ 6 year ហ្នឹង6ឆ្នាំអញ្ចឹងពាក្យ last ហ្នឹងគឺមុន last 6 year ហ្នឹងគឺ6ឆ្នាំមុនThe company profit increased 25% this year. The company profit មានន័យថាប្រាក់ចំណេញរបស់ក្រុមហ៊ុនហ្នឹង increases គឺបានកើនឡើង 25% 25% this year នឹងប្រែថានៅឆ្នាំនេះអូខេ this year នៅឆ្នាំនេះអញ្ចឹងពាក្យថា profit បងប្អូនដឹងអាហ្នឹងប្រែថាប្រាក់ចំណេញឬក៏ផលចំណេញណាហើយពាក្យ company ក្រុមហ៊ុនអញ្ចឹង the company profit ប្រាក់ចំណេញរបស់ក្រុមហ៊ុន increase នឹងមកពីពាក្យ increase កើនឡើង25% អញ្ចឹងពាក្យភាគរយអង់គ្លេសថា percent 25% this year នៅឆ្នាំនេះ popular participle វាគឺ adjective មានន័យថាពេញនិយម popular ពេញនិយម she is the most popular teacher in school She is the most popular teacher in school នាងគឺជាគ្រូដែលពេញនិយមបំផុត
នៅក្នុងសាលារៀនអញ្ចឹងពាក្យថា popular នឹងបងប្អូនដឹងហើយមានន័យពេញនិយមអញ្ចឹង the most នឹងបំផុត she is the most popular teacher នាងគឺជាគ្រូដែលពេញនិយមបំផុតណាអញ្ចឹងយើងប្រើពាក្យពីគ្រូមកវិញ she is នាងគឺជាឲ្យប្រើពីគ្រូមកគ្រូដែលពេញនិយមបំផុត in school នៅសាលារៀននៅក្នុងសាលារៀនបងប្អូនដឹងហើយកាលណាគេប្រើ the most នេះគឺសំដៅលើអញ្ចឹង the most popular មានន័យពេញនិយមបំផុតមានកម្រិតជាងគឺកម្រិតដាច់ណា popular គេហៅ superlative adjective traditional song were popular with old people traditional song គេថាបទចម្រៀងចាស់បទចម្រៀងប្រពៃណីអញ្ចឹងពាក្យ traditional ហ្នឹងប្រពៃណីទំនៀមទម្លាប់ណាហើយពាក្យ song បទចម្រៀងអញ្ចឹងបទចម្រៀងប្រពៃណី were popular គឺពេញនិយម with old people ជាមួយនឹងមនុស្សចាស់មនុស្សដែលមានវ័យចាស់ unpopular with somebody ឥឡូវយើងមាន structure មួយគឺ unpopular with somebody unpopular with somebody មានន័យថាមិនជាទីគាប់ចិត្តជាមួយនរណាម្នាក់អញ្ចឹងពាក្យ unpopular មានន័យថាមិនពេញនិយមឬក៏មិនជាទីគាប់ចិត្ត with somebody ជាមួយនរណាម្នាក់ឧទាហរណ៍យើងធ្វើអីមួយឲ្យនរណាម្នាក់មិនសប្បាយចិត្តមិនពេញចិត្តនឹងយើងអញ្ចឹងមានន័យថាយើងនឹង unpopular with គាត់ហ្នឹងហើយអូខេមានន័យថាមិនជាទីគាប់ចិត្តឬក៏មិនជាទីពេញចិត្តជាមួយនឹងនរណាម្នាក់ Okay look at example លោកកលេសមើលឧទាហរណ៍ He is unpopular with his friendsគាត់គឺមិនជាទីចូលចិត្តជាមួយនឹងមិត្តភ័ក្តិរបស់គាត់មានន័យថាមិត្តភ័ក្តិរបស់គាត់ហ្នឹងគឺអត់ចូលចិត្តគាត់ណាបងប្អូនអញ្ចឹង he is unpopular with his friends គាត់គឺមិនជាទីចូលចិត្តឬក៏មិនជាទីគាប់ចិត្តជាមួយនឹងមិត្តភ័ក្តិរបស់គាត់ She was unpopular with her parents-in-law She was unpopular នាងគឺមិនជាទីគាប់ចិត្តអូខេជាមួយនឹងឪពុកម្ដាយក្មេករបស់នាងអញ្ចឹងបងប្អូនកន្លែងមើលពាក្យនេះ unpopular with មានន័យថាមិនជាទីគាប់ចិត្តឬក៏មិនជាទីពេញចិត្តហើយពាក្យ parents ឪពុកម្ដាយ in-law in នឹងក្នុង law នឹងច្បាប់អញ្ចឹង parent in law មានន័យថាឪពុកម្ដាយក្មេកអូខេ She was unpopular with her parents in law គេថានាងមិនជាទីពេញចិត្តជាមួយនឹងឪពុកម្ដាយក្មេករបស់នាងអូខេ Don't make yourself unpopular with your neighbors Don't make yourself កុំធ្វើឲ្យខ្លួនរបស់អ្នកមិនជាទីគាប់ចិត្តជាមួយនឹងអ្នកជិតខាងអញ្ចឹងបងប្អូនកលិមើលពាក្យនេះ neighbors មានន័យថាអ្នកជិតខាងហើយពាក្យ unpopular with ហ្នឹងគឺមិនជាទីគាប់ចិត្តជាមួយនឹង your neighbors អ្នកជិតខាងរបស់អ្នកអញ្ចឹង don't make yourself កុំធ្វើឲ្យខ្លួនរបស់អ្នក unpopular មិនជាទីគាប់ចិត្តឬក៏មិនជាទីចូលចិត្ត with your neighbors ជាមួយនឹងអ្នកជិតខាងរបស់អ្នក advantage មានន័យថាគុណសម្បត្តិឬក៏គុណប្រយោជន៍ណា advantage palm tree have a lot of advantages palm trees ដើមត្នោតមានគុណសម្បត្តិឬក៏មានគុណប្រយោជន៍ច្រើនណាស់អញ្ចឹងបងប្អូនកលេសមើលនេះ palm tree សំដៅលើដើមត្នោតឬក៏ដើមដូងណា have នឹងមាន a lot of advantages មានគុណសម្បត្តិជាច្រើនអញ្ចឹងពី a lot of ច្រើន advantage គុណសម្បត្តិ a lot of ច្រើនណា a lot of advantages គុណសម្បត្តិច្រើន What is the advantage of doing exercises What is the advantage អ្វីទៅជាគុណសម្បត្តិនៃការធ្វើលំហាត់ប្រាណអូខេ What is the advantage of doing exercises អ្វីទៅជាគុណសម្បត្តិណា What ហ្នឹងអ្វីគុណសម្បត្តិ of doing នៃការធ្វើ exercises លំហាត់ប្រាណbe a screen behind អញ្ចឹងយើងមាន structure មួយ be a screen behind មានន័យថាជារនាំងបិទបាំងពីខាងក្រោយរឿងអីមួយណាបងប្អូនឥឡូវពាក្យមួយក្នុងប្រយោគហ្នឹងគឺ be នេះយើងបាននិយាយគឺ verb to be ហើយណា screen ហ្នឹងគឺមានន័យថារបាំងបិទបាំងឬក៏កញ្ចក់បិទបាំង behind មានន័យថានៅពីខាងក្រោយ a screen behind មានន័យថាជារនាំងបិទបាំងនៅពីខាងក្រោយអីមួយណាឧទាហរណ៍ដូចថាគាត់ធ្វើអីមួយព
ពីមុខយើងផ្សេងហើយនៅធ្វើពីខាងក្រោយខ្នងនៃអំពើដែលគាត់ធ្វើហ្នឹងគឺផ្សេងមួយទៀតឧទាហរណ៍គាត់ធ្វើចិត្តល្អជាមួយយើងប៉ុន្តែក្រោយខ្នងគាត់ចិត្តមិនល្អជាមួយយើងអញ្ចឹងអំពើល្អហ្នឹងគឺជា screen behind គឺជាកញ្ចក់បិទបាំងនៅពីខាងក្រោយអំពើអាក្រក់គេ behind ឥឡូវបងប្អូនក្លែកមើលនេះ His kindness is just a screen behind his bad plot his kindness មានន័យថាសន្តានចិត្តល្អរបស់គាត់គឺគ្រាន់តែជារនាំងបិទបាំងនៅពីខាងក្រោយគម្រោងការអាក្រក់របស់គាត់តែប៉ុណ្ណោះអញ្ចឹងបងប្អូនក្លែកមើលពាក្យនេះ kindness មានន័យថាចិត្តល្អសន្តានចិត្តល្អ his kindness សន្តានចិត្តល្អរបស់គាត់ is just គឺគ្រាន់តែ a screen behind គ្រាន់តែជារនាំងបិទបាំង his bad plot គម្រោងការអាក្រក់របស់គាត់តែប៉ុណ្ណោះអញ្ចឹងពាក្យ plot ហ្នឹងមានន័យគម្រោងការណា bad plot គម្រោងការអាក្រក់អូខេ plot ហ្នឹងគឺសំដៅលើគម្រោងការមិនល្អបើ plan គម្រោងការទូទៅបើ plot គឺគម្រោងការអាក្រក់ណា behind his bad plot នៅពីខាងក្រោយគម្រោងការអាក្រក់របស់គាត់អូខេឥឡូវបងប្អូនយើងមានពាក្យមួយទៀតគឺ half brother ឬក៏ half blooded brother ពាក្យ half brother ហ្នឹងគឺមានន័យថាបងប្អូនប្រុសប៉ុន្តែអាចឪពុកខុសគ្នាឬក៏ម្ដាយខុសគ្នាមានន័យថាអាចឪពុកខុសគ្នាឬក៏ម្ដាយខុសគ្នាណា half sister ក៏ចឹងដែរបងប្អូនស្រីរបស់យើងប៉ុន្តែអាចឪពុកខុសគ្នាឬក៏ម្ដាយខុសគ្នាគេអាចថា half brother ក៏បាន half blooded brother ក៏បានដែរអូខេអញ្ចឹងមានន័យថាបងប្អូនប្រុសដែលមានឪពុកម្ដាយខុសគ្នាឬក៏ឪពុកខុសគ្នាអញ្ចឹងhalf sister ក៏ចឹងដែរបងប្អូនប្រុសយើងនោះប៉ុន្តែអាចមានម្ដាយខុសឬក៏ឪពុកខុសណាមិនមែនម្ដាយមួយឪពុកមួយទេណា half នឹងមានន័យពាក់កណ្ដាលអញ្ចឹងបងប្អូនយើងពាក់កណ្ដាលអាចពុះមួយយើងតាមរយៈម៉ែយើងឬក៏តាមរយៈឪយើង half blooded sister ក៏ចឹងដែរណា challenge participial verb ប្រែថារករឿងឆ្លោះបង្កចំនួនណាឬក៏ប្រឹងប្រែងអីមួយណា challenge ជា noun ប្រែថាការរករឿងឆ្លោះការប្រឹងប្រែងឬក៏ការលំបាកអីមួយដែលយើងត្រូវទៅធ្វើណា challenge មានន័យថាការងារលំបាកផ្សេងដែលយើងត្រូវធ្វើដើម្បីជំនះឲ្យបានជោគជ័យ challenge It is a very difficult job វាគឺជាការងារដ៏លំបាក but I'm sure she'll rise to the challenge ប៉ុន្តែខ្ញុំជឿជាក់ថានាងបានងើបឡើងដើម្បីតស៊ូជាមួយការលំបាកហ្នឹងអូខេអញ្ចឹង it is a very difficult job វាគឺជាការងារដ៏លំបាក but I'm sure ប៉ុន្តែខ្ញុំជឿជាក់ថា she'll rise the challenge នាងងើបឡើងដើម្បីតស៊ូណាប្រឹងប្រែងតស៊ូ challenge ហ្នឹង openly participative adverb ប្រែដោយចំហអូខេអញ្ចឹងបងប្អូនមេរៀនរបស់យើងប៉ុណ្ណឹងដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាហើយសូមបងប្អូនកុំភ្លេចចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗល្អអំពីខ្ញុំ